នេះគឺជាវីដេអូ highlight ទាំងស្រុងបាទនៃការប្រកួតបាទរវាង ISI និងកៅសាន់ជ័យបើកទ្វារកីឡាដ្ឋានរបស់ខ្លួនស្វាគមន៍ MY កំពង់នេវ៉ាពីរគ្រាប់កើតឡើងនៅក្នុងការប្រកួតថ្ងៃនេះបាទយើងឃើញថាពិតជាជក់ចិត្តដល់អារម្មណ៍មែនទែនមុនការប្រកួតចាប់ផ្ដើមក៏មានការបាទគោរពភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជាផងដែរការកែបាល់បាទចេញពីក្រុមម្ចាស់ផ្ទះគឺ ISI ឱកាសដំបូងកន្លែងនេះការតតស្ដាំរបស់វឿនវ៉ាក៏ហើរំលងរបស់ទីកន្លែងនេះមួយក្បាលរបស់ Bruno ក៏ជួយបានពី Wenger Acosto ការតតស្ដាំរបស់សានគឹមហេងក៏មិនចំគោលដៅកន្លែងនេះការតតស្ដាំរបស់ឌីផារ៉ាន់ក៏ប្លុកបានពីខ្សែការពារក៏ឱកាសនេះមក Lucas Arthur ទាញទាញហើយក៏តតឆ្វេងក៏ហើរំលងរបស់ទីលើកបាល់ចូលមកខាងក្នុងក៏មួយជើងបាទតែតបាទពី Lucas Arthur ក៏បាទចេញទៅខាងក្រៅកន្លែងនេះក៏តែតឃ្លាចេញពី Matthew Babuza កន្លែងនេះបាទក៏ជះបាល់បានបាទពីអ្នកចាំទីបាទសឿនវីរៈវឌ្ឍនាបាទវីរៈវឌ្ឍនាបាទគឺជួយម្ដងហើយម្ដងទៀតចូលដល់វគ្គទី2គឺថា2គ្រាប់កើតឡើងឌីផារ៉ាន់ទាត់ស្ដាំកន្លែងនេះបាទជួយបានពីវីរៈវឌ្ឍនាហើយក៏ជះបាល់ទៅកន្លែងនេះបាទឃ្លាតន់ពេលវេលាសានគឹមហេងលើកទៅកន្លែងនេះក៏តែមិនបានពីឌីផារ៉ាន់ជះបានទៀតបាទពីសឿនវីរៈវឌ្ឍនាបាទវីរៈវឌ្ឍនាបាទសង្គ្រោះបាល់ម្ដងហើយម្ដងទៀតកន្លែងនេះក៏តែឃ្លាផ្ដាច់បាទជះបាល់ចេញពី Wenger Augusto ទាត់ស្ដាំកន្លែងនេះពី50នេះក៏ហារំលងរបស់ទីឱកាសនេះមកទាញចូលមកខាងក្នុងតែបាទពីមុនវណ្ណាក៏មិនចំគោលដៅអាលីហ្សឺលើកទៅកន្លែងនេះក៏ជះបាទជើងឆ្វេងរបស់វឿនហ្វាក៏ហារំលងរបស់ទីកន្លែងនេះលើកបាល់ចូលមកខាងក្នុងហើយក៏បញ្ជូនឲ្យ50នេះសុកនេះទាត់ក៏ប្លុកបានពី Matthew Babuza កន្លែងតែទម្លាក់ល្អមែនទែនតែ Matthew Babuza គាត់ឆ្កឹះផុតហារំលងរបស់ទីក្របបាននេះហើយបាទមួយជើងស្ដាំបាទគ្មានសល់ទេ Matthew Babuza បំប៉ោងសំណាញ់ទីបានយ៉ាងល្អបាទនាំមុខបាទ1-0កន្លែងនេះការលើកបាល់ហើយក៏តែមួយក្បាលពី Matthew Babuza ជួយបានពីវីរៈវឌ្ឍនាបាទ Babuza បាទគឺប៉ុនប៉ងម្ដងហើយម្ដងទៀតកន្លែងនេះហើយបាទចុងម៉ោងការបញ្ជូនពីឌីផារ៉ានហើយក៏ទះស្ដាំប៉ាទ្រីកខាវីញ៉ូណូណាតូបាទគឺក្របបាល់ទី2កើតឡើងនៅចុងម៉ោងធ្វើឲ្យកំពង់នេវ៉ាកក់កៅអីបាទ top 6រដូវកាលនេះតែម្ដងបាទទម្លាក់បាទវីសាខាទៅលេខ7វិញលោកកញ្ញាកណ្ដាលលោកអ៊ីវទីណាក៏ផ្លុំបញ្ចាយបញ្ចប់ការប្រកួតទាំងស្រុងតែម្ដងចូលរួមអសរតទៅដល់ MY កំពង់នេវ៉ាដែលបានឡើងទៅតំបន់ top 6ក្នុងការប្រជែងជាង